អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមមទាំងអស់គ្នាជាទីមេត្រីមួយរងទៀតហើយដោយសារតែឆ្លងកូវីដ -19 ធ្វើឲ្យរោងការមួយនេះគ្មានភ្នាក់ងារចូលរួមតល់តែសោះកាលពីម្សិលមិញនេះប៉ាត់ជាធ្វើឲ្យមហាជនជាច្រើនអាណិតដល់ម្ចាស់ដើមការជាខ្លាំងក្រលពេលដែលមាន account Facebook មួយដែលមានឈ្មោះថាអេលិកបារ៉ាថង ប Hijinia... ានបងអស់រូបថតមួយសន្លឹកបង្ហាញអំព okay. ីតត្តភាពពិធីមង្គលការដែលមានភ្ញៀវចូលរួមយ៉ាងតិចបំផុតដោយសារតែការរីករាលដាលវីរុសកូវីដ -19 នៅក្នុងប្រទេសកម្ពុជាបានធ្វើឲ្យមនុស្សច្រើនខ្លាចរអាមិនហ៊ានចេញពីផ្ទះឡើយជាពិសេសនោះទៅកន្លែងណាដែលមានមនុស្សច្រើនឱកាសនៃការឆ្លងក៏ច្រើនដែរដោយកណៈនៃខាងលើបានសរសេររៀបរាប់ថា យូយូចិញ្ចៀងខាងក្រៅម្ដងយំលេងចិញ្ចហើយកូវីដ -19 ប្រហាររោងការហើយអាណត្តិមិនចាស់កម្មវិធីណាស់លោកអើយបើខ្ញុំមានលុយចិញ្ចៀងអត់យកលុយទេមួយរោងនេះតែបើខ្ញុំក្រដែរត្រូវតែយកលុយហើយហេអើយសង្ឃឹមថាបងប្អូនដែលត្រូវមិនចាស់កម្មវិធីហៅនោះជួយផ្ញើចំណងដៃឲ្យគាត់ផងព្រោះអត់មានភៀងចូលរួមទេបងប្អូន តាមរយអាតន័យនេះបង្ហាញឲ្យឃើញថាម្ចាស់កណេននេះគាត់គឺជាអ្នកចម្រៀងមួយក្រុមដែលច្រៀងនៅក្នុងកម្មវិធីអពីពីពេដែលគ្មានភ្នៀវចូលក្រុមនេះក្រោយពីឃើញបែបនេះឲ្យបានធ្វើអំហាជនជាច្រើនចូលខមមិនអាណិតដល់ម្ចាស់ដើមការមិនដឹងថាខាតប៉ុណ្ណានោះទេដូច្នេះហើយបងប្អូនដែលមានកំរងរៀបអពីពីពេនៅក្នុងកំឡុងពេលដែលកូវីដ -19 កំពុងរាតត្បាតនេះគួរតើ រំសាយឬមួយកោលើកថ្ងៃទៅជិះវៀងជួបរឿងដោយក្នុងមង្គលការមួយនេះចានេះគឺជារោងការមួយរោងទៀតហើយដែលគ្មានអ្នកចូលរួមដោយសារតា virus corona ធ្វើឲ្យមនុស្សគ្រប់គ្នាភ័យខ្លាចរអាពិរោះជំងឺនេះពិតជាឆ្លងលឿនហើយសម្រាប់មនុស្សកលឿនផងដែររូបភាពនេះយើងមិនដឹងថានៅខេត្តណានោះទេពិរោះថាម្ចាស់កណិនៃមិនបានបញ្ជាក់ ហើយពុទ្ធជាអណិតដល់គាត់ខ្លាំងណាស់មិនដឹងថាត្រូវចំណាយប្រាក់អស់ប៉ុន្មាននោះទេចា៎ហើយតេតងនឹង program នេះដែរក៏សូមបិទចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា